នាំមកជូនដោយឈឺរោយសាច់ដុំប្រើនីអូទីកាបាំអរគុណប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិបាទលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌ Premier League Midweek ពាក់កណ្ដាលសប្តាហ៍យប់មិញនេះបាទគឺអតីតជ័យលាភីបាទគឺ Premier League 20ជំនាន់បាទ Manchester United ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បន្ទាប់ពីយកឈ្នះបាទគឺក្រុម Fulham នៅកីឡដ្ឋាន Craven Cottage នៅក្នុងលទ្ធផល2-1 នៅក្នុងការប្រកួតនោះកីឡាករក្រុមម្ចាស់ផ្ទះ Fulham បាទគឺ Lockman ធ្វើបាល់មួយគ្រាប់បាទគឺនាំមុខ1-0នៅនាទីទីបាទគឺ5ប៉ុន្តែការប្រកួតនៅនាទី21និង65កីឡាករសញ្ជាតិពីរផ្សេងគ្នាពលកីឡាករជើងចាស់មកពីប្រទេសអ៊ុយរ៉ុហ្គាយ Cavani ធ្វើបាល់មួយគ្រាប់នៅនាទី21និងតារា World Cup ឆ្នាំ2018របស់បារាំង Paul Pogba ធ្វើបានគ្រាប់ទី2នៅនាទី65លទ្ធផល2-1បែបនេះវាធ្វើឲ្យ Man U ឈរនៅលេខ3នៅក្នុងតារាង Premier League ប្រកួត19ដងមាន38ពិន្ទុខណៈពេល Fulham ប្រកួត18ដងមាន13ពិន្ទុស្ថិតនៅចំណាត់ថ្នាក់ទី18នៅក្នុងតារាង Premier League ដល់ហើយលទ្ធផលការប្រកួតមួយគូទៀតក្រុម Manchester City បានឈរទីកំពូលតារាង Premier League វិញហើយបន្ទាប់ពី Leicester ដណ្ដើមការពីម្សិលមិញនោះឥឡូវនេះបាទគឺ Manchester City បាទគឺបានយកឈ្នះទៅលើ Aston Villa បាទគឺ2-0កីឡាករសញ្ជាតិពីរផ្សេងគ្នាមួយមកពីប៉ុកទុយហ្គាល់ Bernardo Silva ធ្វើបាល់មួយគ្រាប់នៅនាទី79និងកីឡាករទូគី Gundogan ទាត់បាល់ពេនឹងទីនៅនាទី90លទ្ធផល2-0បែបនេះវាធ្វើឲ្យក្រុមលោក Pep Guardiola ឈរនៅលេខ1នៅក្នុងតារាង Premier League ប្រកួត18ដងមាន38ពិន្ទុមានន័យថា Man U ក៏38 Leicester ក៏38ប៉ុន្តែ Manchester City គេហៅថា one game in hand នៅមួយប្រកួតក្នុងដៃទៀតបាទគាត់ប្រកួតតែ18ទេចំណែក Leicester City និង Man U ប្រកួត19ណោះហើយ Aston Villa ឈរនៅលេខ11ប្រកួត16ដងមាន26ពិន្ទុ Manchester City ការប្រកួត16ដងធ្វើជាម្ចាស់ផ្ទះពេលទទួល Aston Villa ហ្នឹងគាត់ឈ្នះ15ដងហើយទស្សនិកជនហើយក្នុងនោះបាទគឺឈ្នះ11ដងជាប់គ្នាតែម្ដង Manchester City រក្សាគ្រាប់បាល់10ប្រកួតហើយអត់ឲ្យចូលទីទេក្នុងការប្រកួត18ប្រកួតនៅទឹកដីខ្លួនឯងហើយក្នុងនោះគេបានកត់សម្គាល់ឃើញថាបាទគឺនៅក្នុង Premier League បាទគឺកីឡាករបាទគឺ Bernardo នេះបាទសុទ្ធបញ្ចូលទីគ្រាប់ដំបូងចាប់តាំងពីខែកក្កដាមកម្លេះបាទគឺបន្ទាប់គេធ្វើបាន hat-trick ពេលជួបជាមួយនឹង Watford កាលពីឆ្នាំ2019ដល់ឡែក Gundogan បាទគឺទាត់បាល់ពេនឹងទីនិងជាគ្រាប់ទី7បាទគ្រប់កម្មវិធីឲ្យក្រុម Manchester City នៅក្នុងរដូវកាលនេះយើងឆ្លងទៅព័ត៌មានមួយទៀតបាទគឺគួរឲ្យចាប់អារម្មណ៍ជាទីបំផុតថ្ងៃនេះខ្ញុំជម្រាបជូនព័ត៌មានឲ្យឆ្លើយជាសំណួរជូនទស្សនិកជនហ្មងទៅពូដូបាទឈានចូលដល់វ័យ26ឆ្នាំនៅខែកុម្ភៈនេះហើយប៉ុន្តែនៅតែ inform ដដែលទស្សនិកជនយប់មិញបាទគឺគាត់សុទ្ធបញ្ចូលទីបានទៀតគាត់ជួយឲ្យក្រុមសេបង្កងជួបបន្ទះយកឈ្នះណាប៉ូលី2-0បាទគឺទទួលបានជើងឯកគូប៉ាអ៊ីតាលៀនបាទគឺខាត់បាទគឺមកគ្រប់គ្រងបន្ទាប់ពីឈ្នះណាប៉ូលីបាទគឺ2-0នៅក្នុងនោះបាទគឺជួបបន្ទះបានធ្វើវិធីឆ្លងជើងឯកបាទគឺ Super Cup នេះបាទគឺជាលើកទី9ហើយណាហើយក៏ជាពានលើកទី1សម្រាប់លោកបាទគឺ Andre Pirlo ដែលលោកដឹកនាំក្រុមបាទគឺជួបបន្ទះនៅក្នុងរដូវកាលនេះផងដែរមានសំណួរសួរថាការសុទ្ធដ៏ខ្លាំងបែបនេះរ៉ូណូជាកីឡាករល្អលើផែនដីឬយ៉ាងណាខ្ញុំបាទសូមជូនអង្ហេតុដូចតទៅគិតត្រឹមគ្រាប់ដែលរ៉ូណាល់ដូសុទ្ធយប់មិញនេះគេធ្វើបាន760គ្រាប់ហើយបានបំបីកំណត់ត្រាចាស់វីរៈបរោះបាល់ទាត់សញ្ជាតិដើមឆែកជនជាតិអូទ្រីសលោក Joseph Biscan គាត់ធ្វើបាន759គ្រាប់ហើយគាត់បានចូលនិវត្តន៍ចាស់ទៅហើយរ៉ូណាល់ដូធ្វើបាន760គ្រាប់តើអស្ចារ្យឬយ៉ាងណាទៅ760គ្រាប់នេះបាទឃើញថាឈរនៅលើគេក្នុងមនុស្ស10នាក់កីឡាករ10នាក់នៅលើលោកនេះអ្នកទី2គឺលោក Joseph Biscan បាទគឺ759គ្រាប់អ្នកទី3គឺលោក Pele តារា World Cup 3ចំនួនរបស់ប្រេស៊ីល757គ្រាប់ Messi កំពុងតែប្រកបអាជីពបាទគឺ742គ្រាប់ Romario តារា World Cup ឆ្នាំ94 734គ្រាប់លោក Gerd Müller តារា World Cup របស់អាល្លឺម៉ង់បាទគឺ720គ្រាប់លោក Pukas 706គ្រាប់លោក Eusebio បាទជនជាតិប៉ុកទុយហ្គាល់បាទគឺ615គ្រាប់លោក Dick បាទគឺ558គ្រាប់និងលោក Arthur បាទគឺ554គ្រាប់ខ្ញុំរាយរាប់ឈ្មោះទាំង10អំបញ្ញមិញរ៉ូណាល់ដូបានឈរនៅលើគេហើយពលគឺ760គ្រាប់បាទអស្ចារ្យមែនតើនៅខែកុម្ភៈខាងមុខនេះគឺគាត់ឈានចូលដល់វ័យ36ឆ្នាំទៅហើយ
យើងឆ្លងទៅព័ត៌មានមួយទៀតបាទគឺទស្សនិកជនបានសួរថាព័ត៌មានពូដូទៅណាហើយអញ្ចឹងខ្ញុំសួរពុកម៉ែបងប្អូនអ្នកនិយមកីឡាវិញថាតើពូដូខ្លាំងឬយ៉ាងណាបើឈានចូលដល់វ័យ36ឆ្នាំទៅហើយនៅតែសុទ្ធរហូតអញ្ចឹងនេះពូម៉ាជួយមើលមើលបាទជួយពិចារណាមើលសាច់ឈាមគាត់បាទគឺសាច់ឈាមគាត់មើលបាទគឺនៅតែខ្លាំងខ្ញុំចង់បង្ហាញអំពីបាទគឺរូបភាពដែលគាត់រាងកាយរបស់គាត់ត្រួតពិនិត្យទៅបាទគឺដូចជាបរោះនៅក្នុងវ័យ22 23ឆ្នាំអញ្ចឹងបាទតវិការរបស់គាត់អស្ចារ្យមែនទែនរ៉ូណាល់ដូសុទ្ធជើងស្ដាំទស្សនិកជនបាទគឺបាន488គ្រាប់សុទ្ធជើងឆ្វេង139គ្រាប់តែក្បាល131គ្រាប់បាទគឺសម្រាប់រ៉ូណាល់ដូក្នុងនោះគេបានបញ្ជាក់ថាគ្រាន់តែទាត់បាល់ពេនឹងទី133គ្រាប់ទាត់ free kick បាទចូលសម្ដាញ់ទី57គ្រាប់ឈ្នះបាទគឺនៅក្នុងទឹកដីឯងបាទគឺថាសុទ្ធនៅក្នុងផ្ទះមានន័យថាសុទ្ធនៅធ្វើជាម្ចាស់ផ្ទះនោះ415គ្រាប់ធ្វើជាភ្ញៀវបាទគឺសុទ្ធបាន304គ្រាប់បាទហើយលេងទឹកដីអព្យាក្រឹតបាទគឺ45គ្រាប់ខ្ញុំបាទសូមបង្ហាញជូនដូចតទៅតើរ៉ូណាល់ដូខ្លាំងឬយ៉ាងណារដូវកាលដំបូងឆ្នាំ2002សុទ្ធបាន5គ្រាប់2003 1គ្រាប់2004 14គ្រាប់2005 15គ្រាប់2006 24គ្រាប់2007 34គ្រាប់2008 35គ្រាប់2009 30គ្រាប់2010 48គ្រាប់2011 60គ្រាប់2012 62គ្រាប់2013 69គ្រាប់2014 61គ្រាប់2015 57គ្រាប់2016 55គ្រាប់2017 53គ្រាប់2018 49គ្រាប់2019 38គ្រាប់2020 40គ្រាប់42គ្រាប់និង2021នេះគឺបាន4គ្រាប់ទៀតហើយគិតត្រឹមជំនាញណាបាទសុទ្ធនៅក្របខ័ណ្ឌឡាលីកាបាន311គ្រាប់សុទ្ធនៅ Champions League 134គ្រាប់សុទ្ធនៅ Premier League បាទ84គ្រាប់សុទ្ធនៅ Serie A បាទគឺ57គ្រាប់សុទ្ធនៅពានរង្វាន់ទ្វីបអឺរ៉ុប31គ្រាប់វគ្គជម្រុះសុទ្ធនៅបាល់ទាត់ពិភពលោកវគ្គជម្រុះ30គ្រាប់សុទ្ធនៅពានរង្វាន់បាគូប៉ាដេរ៉េ22គ្រាប់ការប្រកួតលក្ខណៈអន្តរជាតិជាមួយនឹងប៉ុកទុយហ្គាល់សុទ្ធបាន18គ្រាប់សុទ្ធនៅពានរង្វាន់ FA Cup របស់អង់គ្លេស13គ្រាប់សុទ្ធនៅពានរង្វាន់ទ្វីបអឺរ៉ុប19គ្រាប់សុទ្ធនៅពានរង្វាន់ Club World Cup 7គ្រាប់សុទ្ធនៅបាល់ទាត់ពិភពលោកវគ្គផ្ដាច់ព្រាត់7គ្រាប់ហើយសុទ្ធនៅបាទគឺ UEFA Nation បាទគឺ League 5គ្រាប់សុទ្ធនៅបាទ League Cup 4គ្រាប់ Spanish Super Cup 4គ្រាប់ Premier League 3គ្រាប់មកនៅប្រទេសប៉ុកទុយហ្គាល់ European Super Cup 2គ្រាប់រាប់មិនអស់ទេពូម៉ា760គ្រាប់ចឹងហ្មងទៅហ្នឹងហើយគ្រាន់តែថាខ្លាំងមែនតើតើខ្លាំងអត់បាទចំប្រាក់ជួយប្រាប់ផងពូម៉ាកុំថាខ្លួនឯងខ្លាំងចាំទស្សនិកជនប្រាប់វិញបាទចាំមើលគាត់វិញណាបាទមើលថាឥឡូវគាត់ចូលចិត្តខ្លាំងបាទជួយប្រាប់អស់គ្នាបាទដល់ហើយយើងទៅក្របខ័ណ្ឌបូដេលីកាប្រទេសអាល្លឺម៉ង់ក្រុម Defense Champion បាទជើងឯកចាស់ SC Bayern Munich ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់ទៀតបន្ទាប់ពីយកឈ្នះម្ចាស់ផ្ទះបាទគឺ SC Augsburg 1-0 ដែលទាត់បាល់ពេនឹងទីដោយ Lewandowski បាននៅនាទីទី13លទ្ធផលបែបនេះBayern Munich បាទគឺប្រកួត17ដងមាន39ពិន្ទុឈរនៅលេខ1នាំមុខក្រុមលំដាប់ទី2 4ពិន្ទុអញ្ចឹងប្រហែលជាឈ្នះជើងឯកបូដេលីកាជាលើកទី31ដងទៀតហើយមើលទៅBayern Munich Augsburg ឈរនៅលេខ12មាន19ពិន្ទុតែប៉ុណ្ណោះគេបានកត់សម្គាល់ថាកីឡាករប៉ូឡូនេះLewandowski នេះបាទធ្វើបាន22គ្រាប់ហើយទស្សនិកជននៅពាក់កណ្ដាលរដូវកាលកីឡាករវ័យ32ឆ្នាំរូបនេះសុទ្ធបាន12គ្រាប់ក្នុងការបង្ហាញខ្លួន11ប្រកួតឲ្យក្រុម Bayern Munich បាទគឺជារឿងមួយបាទគឺអស្ចារ្យមែនទែនសម្រាប់ Robert Lewandowski number 9លេខ9បាទរបស់ក្រុម Bayern Munich រូបនេះបាទដល់ហើយក្រុម AC Milan ឬក៏ AC Milan អតីតជើងឯក Serie A 18ចំនួនជើងឯក Champions League 7ដងបានឈានដល់កិច្ចព្រមព្រៀងទិញយកកីឡាករជើងចាស់មកពីប្រទេសក្រូអាតបាទគឺកីឡាករ Mario Mandzukic ដែលធ្លាប់លេងឲ្យក្រុម Juventus 162ប្រកួតសុទ្ធបាន44គ្រាប់ហ្នឹងមករួមក្រុមហើយខ្ចីជើងទិញបាទគឺរយៈពេលរហូតដល់តែបញ្ចប់រដូវកាលកីឡាករវ័យ34ឆ្នាំរូបនេះត្រូវចាប់ដៃគូជាមួយនឹង Zlatan Ibrahimovic ហើយគេធ្លាប់ឈ្នះជើងឯក Champions League ជាមួយនឹង Bayern Munich ឆ្នាំ2013ឈ្នះជើងឯក Serie A 4ដងជាមួយនឹង Juventus ពីចន្លោះឆ្នាំ2015ដល់2019ហើយធ្លាប់លេងឲ្យក្រុម Atletico Madrid គេគឺជាតួអង្គសំខាន់ដែលជួយឲ្យក្រូអាតទៅវគ្គ Final Game World Cup ឆ្នាំ2018នៅរុស្ស៊ីប៉ុន្តែពេលនោះគឺចាញ់បារាំង4-2នៅវគ្គផ្ដាច់ព្រាត់ឥឡូវគាត់ទៅទីក្រុងបាទគឺ Milan ហើយកីឡាកររូបនេះបាទឃើញថាលេងបានបាទគឺ497ប្រកួតក្នុងរយៈពេល17រដូវកាលរបស់ខ្លួនសុទ្ធបញ្ចូលទីបាន197គ្រាប់
បោះឲ្យគេសុទ្ធបាន84គ្រាប់ក្នុងការប្រកួតក្លឹបធំចំនួន5នៅទូទាំងអឺរ៉ុបផងដែរយើងទៅប្រទេសកូឡុំប៊ីបាទគឺបានធ្វើពិធីបង្ហាញគ្រូចាស់វស្សាម្នាក់ដើម្បីដឹកនាំយុទ្ធនាការបាល់ទាត់ពិភពលោកឆ្នាំ2022ទៅប្រទេសកាតាលោក Renato Roda ត្រូវបានសហព័ន្ធកីឡាបាល់ទាត់ប្រទេសកូឡុំប៊ីបាទគឺផ្ដល់សេចក្តីទុកចិត្តបាទគឺឲ្យដឹកនាំបាទក្រុមជម្រើសជាតិកូឡុំប៊ីដើម្បីឈានទៅយុទ្ធនាការបាល់ទាត់ពិភពលោកឆ្នាំ2022លោកបានប្រាប់អ្នកសារព័ត៌មានខ្លីៗថាអើយសូមរុះរើហើយយក Young Player បាទគឺយកកីឡាករក្មេងៗដែលមានទេពកោសល្យមកវិញនោះគាត់ថាការសម័យ David Ospina ហ៊ួនCocarado James Rodriguez អីហ្នឹងហើយនឹង Falcao អីវាចាស់ហើយអញ្ចឹងគាត់ថាសុំរកក្មេងៗហ្នឹងណាកុំយកចាស់ទៀតអញ្ចឹងគាត់ប្រាប់ថាអញ្ចឹងណាដល់ហើយបាទគឺរដ្ឋអាជ្ញាឬក៏តុលាការរបស់ប្រទេសអេស្ប៉ាញបានចោទប្រកាន់ទៅអតីតកីឡាកររបស់ក្រុមបាទគឺអាបែចំនួន2នាក់ហ្នឹងត្រូវបានចោទប្រកាន់ហើយបើមើលទៅបើមានទោសវិញអាចជាប់ពន្ធនាគាររយៈពេល2ឆ្នាំមកបាទទី1អង់តូនីអូលូណានិងមួយទៀតបាទគឺកីឡាករបាសឺគីពាក់ព័ន្ធនឹងរឿងស្រីប្រកាន់ប្រុសប្រកែកឬគេហៅថាស្រឡាញ់អនិច្ចជនបាទពិតទេរតនាណាយើងចាំតាមមើលទៅឥឡូវមួយទៀតបាទគឺ Novak Djokovic គាត់ធុញទ្រាន់មែនតើគាត់ក្នុងនាមជាជើងឯកចាស់បាទAustralian Open បាទផ្នែកវាយកូនបាល់ណាឥឡូវនេះគាត់ធុញថាកីឡាករមកពីជុំវិញពិភពលោកចំនួន72នាក់មកដល់ក្នុងទីក្រុង Melbourne ត្រូវគេធ្វើ quarantine ធ្វើចាត់តល័យស័ក14ថ្ងៃហ្នឹងឲ្យនៅក្នុងតែបន្ទប់ស្ថានភាពទេគាត់ចេញមករិះគន់គណៈកម្មការរៀបចំការប្រកួតមែនតើប៉ុន្តែអូស្ត្រាលីត្រូវតែធ្វើអញ្ចឹងហើយដើម្បីកុំឲ្យមានឆ្លងអា COVID ហ្នឹងបាទគាត់ថាអត់សុបាយចិត្តទេមួយទៀតបាទចុងក្រោយយើងឃើញតែប៉ុណ្ណឹងរថយន្តហ្នឹងគឺតែបរោះទេបាទនៅអាមេរិកនារីបាទទស្សនិកជនខ្លាំងណានៅក្នុងកម្មវិធីនេះ Anika ឬក៏បាទគឺ Annapolis Motor Speedway សតតែនារីខ្លាំងមែនតើនៅក្នុងកម្មវិធី Anika នេះណាបាទគឺជាកម្មវិធីកីឡាដ៏ពេញនិយមមួយបាទគឺប្រភេទម៉ាស៊ីនប្រណាំងលឿនខ្លាំងមែនតើរតនាដូចជាស្ងាបបន្តិចបាទខ្ញុំនិយាយទៅធុញអត់ទេខ្ញុំចង់រតនាឥឡូវខ្ញុំសុំចប់ត្រឹមហ្នឹងសុំចប់រតនាណារតនាមកទៅខ្ញុំធុញអត់រតនាបាទអត់ដឹងអីផងអរគុណប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទយើងហាត់ប្រាណទាំងអស់គ្នាដើម្បីសុខភាពរាងកាយមាំមួនបាទបងប្អូនបាទជៀសវាងឲ្យឆ្ងាយការសេពគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតលោកអ្នកបាទសូមចប់ដៃគូដូចជាអត់ស្រួលទេបាទសូមអរគុណច្រើនសម្រាប់បងបាទហងៃនៅក្នុងការចែករំលែកជូននៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ទាំងជាតិនិងអន្តរជាតិហើយនៅវគ្គនេះយើងអរគុណទៅកាន់ Neotica Bam ឈឺចុករួចឆ្លោះព្រេចហើមរវល់កុំភ្លេចឬលាប Neotica Bam និងអរគុណជាបន្តទៅដល់ Canazone អស់កង្វល់បញ្ហាស្បែកបាទពីកម្មវិធីរបស់យើងសូមពេលវេលាសម្រាប់បន្តិចសិនយើងនឹងជួបគ្នានៅវគ្គក្រោយនៅវគ្គព័ត៌មានសិល្បៈវិញម្ដង